ตุพระบังคมจีขยมทรงครับทวายบังคมพระกาณาจีอมจ้าชีวิตเลือดบ่งพระบาทสมเด็จพระบรมนิตพระมหากษัตริย์ในประเทศจีนจากกัมพูชีนั่งสมเด็จพระมหากษัตริย์พระบรมมิตรดาจิตขมายจิตติกรุปสการะดอกขปุ่งขปุ่งบมพอดทรงกรุปหนึ่งจุดเรียบสัวตุรเตสริจจนแต่งขนงหนึ่งคราวประเทศใดกัมพูงตามด่านตุสนากาซ้ายระบอบตุรุตุจิตกัมพูชีจิตติกรุปหนึ่งจิตติมตรัยชีบันต่อตื่นนี้ตูประบังคมจิตขยมสมครับทวายบังคมสมสัตย์ยิงโต๊ดหนึ่งตุสนาปอดมิ้นได้ชี้ประเทศกรรมอภิบระบอบแพร่การนาจีอมจ้าจีบัตเลือดบงพระมหากษัตริย์ในประเทศจีนจากกัมพูชีขนงตตพิบโดยต่อตื่นព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានអាដាមផញ្ញរៈភុលធប់អាយកៈរិទ្ធទូតវិសមាញ់និងពេជ្រសមត្ថភាពនៃព្រះរាជាណាចក្រថៃប្រចាំព្រះរាជាណាចក្រកម្ពុជានិងមន្ត្រីស្ថានទូតថៃចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងវេលាម៉ោង10ព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2022ក្នុងខណៈពេលដែលអាដាមអាយកៈរិទ្ធទូតថៃបាននាំមកនៅដង្វាយថ្វាយព្រះករុណាព្រះមហាក្សត្រមានជាអង្គរចំនួន3000គីឡូក្រាមដើម្បីថ្វាយនឹងការចូលរួមដង្ហែតាមព្រះរាជកម្មភាពមនុស្សធម៌ដ៏ឧត្តមរបស់ព្រះអង្គឲ្យសម្រេចទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់បន្ថែមទៀតនៅក្នុងឱកាសដ៏ប្រសើរនោះអាដាមអាយកៈរាជទូតថៃបានថ្វាយផើងផ្កាដ៏ស្រស់ស្អាតជានិមិត្តរូបនៃសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូតអាដាមអាយកៈរិទ្ធទូតថៃទទួលបានដំរីធ្វើអំពីប្រាក់សុទ្ធលម្អទៅដោយក្បូរក្បាច់ចម្លាក់តាមរចនាបថចម្លាក់ប្រពៃណីខ្មែរដែលតំណាងឲ្យសិរីសួស្តីនិងមហិទ្ធិឫទ្ធិអាដាមអាយកៈរិទ្ធទូតថៃបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានដល់អាដាមអាយកៈរិទ្ធទូតថៃនិងសហការីបានចូលក្រាបថ្វាយបង្គំគាល់និងថ្វាយដង្វាយក្នុងព្រះរាជវរោកាសដ៏ថ្លៃថ្លានេះអាយឧត្តមអាយកៈរាជទូតថៃបានថ្វាយនៅសក្តិគោរពនឹករលឹកទូលសាក់សួរអំពីព្រះរាជសុខភាពនិងសូមថ្វាយព្រះសពសាធុការពរដល់បវរមហាមង្គលក្នុងឱកាសដ៏សោមនស្សរីករាយវិសេសវិសាលបំផុតនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគម្រប់ព្រះជន្ម69ព្រះវស្សាយាងចូល70ព្រះវស្សាដ៏ឧត្តមឧត្តមនេះឆ្នាំនេះសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការព្រះរាជសុខុមាលភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់សុខសាន្តសម្បូរសប្បាយដល់បងប្អូនកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅអាយដាមអាយកៈរិទ្ធទូតថៃបានសម្ដែងនូវសេចក្តីរំភើបរីករាយនិងកោតស្ញប់ស្ញែងជាទីបំផុតដែលបានឃើញអំពីព្រះរាជសកលភាពបំរើជាតិដ៏ឧត្តមលើគ្រប់វិស័យរបស់ព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាពិសេសព្រះរាជសកលភាពមនុស្សធម៌ដ៏ប្រពៃថ្លៃថ្លាជាប្រវត្តិសាស្ត្ររបស់ព្រះអង្គមានរូបភាពខ្ពង់ខ្ពស់ជានិច្ចអាដាមអាកែរិទ្ធទូតថៃសូមថ្វាយនៅដង្វាយដែលកាត់ឡើងពីសក្តិជ្រះថ្លារបស់អាដាមក្នុងពេលនេះថ្វាយនឹងការចូលរួមដង្ហែតាមព្រះរាជកម្មភាពមនុស្សធម៌ដ៏ថ្លៃថ្លារបស់ព្រះអង្គដែលតែងតែផ្សារភ្ជាប់គ្រប់ពេលវេលាចំពោះសុខទុក្ខរបស់ប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គនៅគ្រប់ទិសទីនាពេលកន្លងមកព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទាននៅសក្តិនិករលឹកសាក់សួរសុខទុក្ខស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅប្រកបដោយព្រះរាជរតីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅចំពោះអាយដាមអាយកៈរាជទូតថៃនិងសហការីព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ระอังเมียนปราริฮารเตย์ก้าวสสะดอกเกาะกระดือจมปูแอดอมอายะแกะริจตุไทยได้บ้านขัดคอมปรังไพรบําเพ็ญเพศกกรรมกาตูดดามใบบรรโตกาไทยและซาปงเริงนังพงริจำแนกจำนงมาตะเพียบนังไกสหพระตะบัดกาเลยครูวิสัยเชี่ยประไปนี้ดอลอ้อประไปโรเวียงกัมพูชีไทยได้เมียนพมพองระบองเฉมวยอาการตาเมียนเพียบจำรานเริงหมอมนังจัดสนับทันตีดแปลการณ์จะเอามาจ้าจุดระบงจะตีสกัดดอกปงขบบมพอดแปลอังสมทลายอมนกุลจำปูแอดอมแอแกะริจตุไทยได้บ้านนอบังเนกดังไหวดอจราอันทไฟพระองค์ซาจิตทำไมบดองเตียนหายดังไหวได้กัดหลังปีศกใดสับร้อนนายฮาประจีริกัมพูชีปีสำนักแอดดอมไอ้แก่ริจตุตเนื้อเป็นนี้พระองค์ดังโปรประดิจเตียนไอ้บ้านดอดได้ประจีริกไกรกรอจูบการระบาดควักขาดขนมจีบเพียบดับใบชีกนประหยัดช่วยสับร้อนนตุกลบบะระบอบบองโอนรวมในตามมูลฐานในนี้ขนมเป็ดดอชับชับขมุกนี้ព្រះអង្គសពប្រារិហរតិប្រោប្រារិយទាននៃការសំណេះសំណាលផងដែរអំពីដងវាយដែលសពរជនជាតិនិងអន្តរជាតិបានថ្វាយព្រះអង្គជាហោហែក្នុងពេលកន្លងមកត្រូវបានព្រះអង្គប្រោប្រារិយទានដោយផ្ទាល់ព្រះហួរនិងតាមរយៈព្រះរាជដំណាងចែកជូនដល់ប្រជារាស្ត្រទីទល់ក្រដូនជីចាស់ប្រតិចារជនពិការកុមារកំព្រាកុមារជួបការលំបាកនៅតាមអង្គការសមាគមនានាកុមារកំពុងសម្រាប់ព្យាបាលជំងឺក្នុងមន្ទីរពេទ្យនានានិងប្រជារាស្ត្រជួបការលំបាកខ្វះខាតក្នុងជីវភាពដោយជំងឺ COVID-19 ជាដើមដើម្បីជួយលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនកូនចៅនៃព្រះអង្គក្នុងឱកាសដ៏ល្អប្រពៃនោះដែរព្រះអង្គបានសពព្រះរាជតីប្រោសព្រះរាជទាននៅពោជ័យសិរីមង្គលនិងមហាព្រះរាជកុសលដែលកើតឡើងពីសណ្ដានចិត្តជ្រះថ្លានេះជូនម្ចាស់ដងវាយសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនឹងទទួលបានជោគជ័យថ្មីថ្មីថែមទៀតក្នុងការបំពេញបេសកកម្មការទូតដ៏ឧត្តមឧត្តមរបស់អាដាមនៅព្រះរាជាណាចក្រកម្ពុជាទូរទស្សនិកជនជាទីគោរពព័ត៌មានដែលជាប្រតិសកម្មភាពរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយាងទតនឹងទស្សនាអំបញ្ញមិញនេះបានចាប់តែប៉ុណ្ណេះទូព្រះបង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា